កំជ្រួយប្រភេទនេះដូចអ្នកទាំងអស់គ្នាបានឃើញគឺមួយដុំវាបាញ់បាន25ក្រមតម្លៃវាដូចជា7ដុល្លារទេ7ដុល្លារ6ដុល្លារហ្នឹងហើយបាញ់ទៅឃើញស្អាតល្មមគួរសមកំពស់ចុងឈើនេះដូចអ្នកអស់គ្នាបានឃើញហ្នឹងរូបរាងនៃការប្រើប្រាស់បាញ់គឺដាក់ទីរៀបស្មើកែតកែដុតទៅចេញឬក៏យើងដាក់ទីរៀបស្មើយកដុំអិតឬដុំមកកល់ទុកខាងខាងទៅដើម្បីបើយើងខ្លាចដួលអញ្ចឹងណាបើយើងអត់ខ្លាចដួលយើងបាញ់បែបដាក់ទីរៀបស្មើហើយដាក់ចេញក៏បានតែយល់ល្អយើងដាក់ដុំមកដាក់អិតដាក់អីទុកទៅដើម្បីកុំឲ្យដួលអញ្ចឹងណាអរគុណ